โอเคสุดท้ายเราก็เนี่ยថ្ងៃនេះរៀងប្លែកតិចរដងបកស្រាយមេរៀនចឹងថ្ងៃហ្នឹងខ្ញុំចង់ណែនាំមិត្តរបស់ខ្ញុំម្នាក់បាទមិត្តថ្មីហើយគាត់ហ្នឹងមកពីភព Cybertron ហើយអត់តនិយាយផងមកបាទហើយនេះគាត់នេះបាទនេះ focus តិចឲ្យឃើញនេះឃើញទេគាត់ឈ្មោះB ហើយមកពីភព Cybertron ភព Cybertron ហ្នឹងគឺនៅឆ្ងាយពីផែនដីយើងអញ្ចឹងណាហើយគ្នាហ្នឹងវែងវ័នដឹងទៅណាទៅណីទេហើយខ្ញុំស្មានអាចកាយដល់មកពាក់នឹងក្រោយផ្ទះខ្ញុំស្មានអាចកាយតែមើលទៅមានណាស្ដោកនឹងក្រោយផ្ទះមកក៏យកមកឲ្យសម្រាប់មកឲ្យអីចឹងទៅហើយមានធំមែនតើឡើងចិត្តដល់នេះឡើងទឿផ្ទះខ្ញុំបាទអីចឹងខ្ញុំពោះហ្នឹងធ្វើត្រឹមត្រូវតិចមើលលពឹសនិយាយលពឹសចឹងនិយាយរំទៅកឡុកនៅក្នុងផ្ទះខ្ញុំឡើងបែកបាក់តិចទៀតហើយដោយសារតែ B ហ្នឹងឯងហើយសួរថាខ្ញុំធ្វើចឹងធ្វើអីវីដេអូមួយហ្នឹងគោលបំណងគឺសំខាន់ចេះបើសិនជាអ្នកទាំងអស់គ្នាត្រូវការឲ្យគាត់ទៅលេងក្នុងកម្មវិធីសប្បាយរបស់អ្នកទាំងអស់គ្នាអាចហៅគាត់ទៅលេងបានដើម្បីសំលុយទិញ Energon ហ្នឹងគឺចំណីអាហាររបស់គាត់នៅភពគាត់ហ្នឹងគឺគេប្រើប្រាស់ Energon ដើម្បីទ្រទ្រង់ជីវិតអញ្ចឹងណាអញ្ចឹងគឺគាត់ប្រើ Energon ហ្នឹងទៅភព Cybertron គាត់វិញហ្នឹងហើយអញ្ចឹងនេះមើលហើយរូបរាងគាត់អញ្ចឹងណាហើយបាទខ្ពស់ណាមើលខ្ញុំឈរគាត់ហ្នឹង friend ថ្មីអត់សូវចេះនិយាយអីម៉ានទេបាទអញ្ចឹងនៅថ្ងៃអុំទូកគេអត់អុំទូកទេប៉ុន្តែគេឲ្យសម្រាប់ដែរអញ្ចឹងអ្នកណាទៅនេះអាចទៅ Walking Street ដើម្បីទៅជួបជាមួយនឹង B បានបាទចង់ជួបផ្ទាល់ទៅជួបនៅ Walking Street បាយ B